វិទ្យការអ្នកស្ដាប់វិទ្យុអសិរ័យនៅពេលនេះយើងនឹងជជែកប្រធានបទអំពីថាតើការចូលរួមរបស់គណៈបកភ្លើងទៀននិងគណៈបកកម្លាំងជាតិដែលចូលរួមបោះឆ្នោតប្រសិទ្ធភាពនៅឆ្នាំ2024ខាងមុខនេះនៅដើមនៅចុងខែមករាស្អឹកចុងខែកុម្ភៈខាងមុខនេះតើជាពន្លឺនៃការរស់ឡើងវិញឬក៏ជាក្តីសង្ឃឹមនៃអ្នកប្រជាធិបតេយ្យដែរឬទេហើយវាគ្មានទៅចូលរួមក្នុងការពិភាក្សារបស់យើងនៅពេលនេះយើងមានអាយដាមសំរស៊ីដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិហើយនឹងលោកមនិតសេងសេរីដែលជាអ្នកខ្លលមើលផ្នែកអភិវឌ្ឍសង្គមខ្ញុំបាទសូមជម្រាបសួរអាយដាមសំរស៊ីនិងលោកមនិតសេងសេរីបាទបាទអរគុណណាស់ដែលអាយដាមហើយនឹងលោកមនិតសេងសេរីបានចូលរួមក្នុងការពិភាក្សារបស់យើងនៅពេលនេះបាទលោកនាងជាទីមេត្រីដោយលោកនាងបានដឹងហើយឆ្នាំ2024នេះនឹងមានព្រឹត្តិការណ៍មួយទៀតគឺការបោះឆ្នោតអសកលការបោះឆ្នោតអសកលគឺបោះឆ្នោតប្រសិទ្ធភាពប៉ុន្តែអ្វីដែលយើងគួរចាប់ដែលយើងកំពុងតែចាប់អារម្មណ៍នោះគឺថាកន្លងមកការបោះឆ្នោតកន្លងមកនេះការបោះឆ្នោតជាតិឆ្នាំថ្ងៃ23កក្កដាឆ្នាំ2023នេះខាងកជបមិនអនុញ្ញាតឲ្យគណៈបកភ្លើងទៀនចូលរួមបោះឆ្នោតទេឥឡូវនេះខាងភ្លើងទៀននឹងគឺបានបង្កើតសម្ព័ន្ធឈ្មោះទៅមុខដោយឲ្យគណៈបកឆន្ទៈខ្មែរចូលឈ្មោះបោះឆ្នោតជំនួសនៅព្រឹទ្ធសភាក្រៅពីនឹងទៀតយើងឃើញថាអតីតដែលជាមន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀននឹងក៏បែកចេញទៅបង្កើតគណៈបកថ្មីទៀតឈ្មោះគណៈបកកម្លាំងជាតិហើយចូលរួមការបោះឆ្នោតនៅព្រឹទ្ធសភាដែរតើការបោះឆ្នោតគណៈបកទាំងពីរដែលចូលរួមនៅព្រឹទ្ធសភានៅខែកុម្ភៈខាងមុខនេះជាពន្លឺនៃក្តីសង្ឃឹមរបស់គណៈបកប្រឆាំងឬយ៉ាងណាបាទជាដំបូងខ្ញុំសូមជម្រាបសួរអាដាមសំណួរនឹងតែម្ដងបាទសូមតើការបោះឆ្នោតនេះជាពន្លឺនៃក្តីសង្ឃឹមរបស់គណៈបកប្រឆាំងនោះឡើងវិញទេយើងនៅតែរក្សាសេចក្តីសង្ឃឹមជានិច្ចសេចក្តីសង្ឃឹមនោះគឺឈរលើជំនឿថាប្រជារាស្ត្រខ្មែរស្រេកឃ្លានសេរីភាពស្រេកឃ្លានយុត្តិធម៌អ្នកដែលស្រឡាញ់សេរីភាពនិងយុត្តិធម៌គឺជាអ្នកគាំទ្រលទ្ធិប្រជាធិបតេយ្យមានតែគណបកពីដើមខ្ញុំរាប់ពីដើមទីជាតិខ្មែរសំរិទ្ធសីសង្គ្រោះជាតិរួចទៅភ្លើងទៀនរួចទៅមានគណបកថ្មីថ្មីទើបតែបង្កើតឆន្ទៈខ្មែរកម្លាំងជាតិអ្នកគ្រប់គ្រងគណៈបកទាំងអស់នោះគឺសុទ្ធតែជាអ្នកប្រជាធិបតេយ្យទាំងអស់គ្នាអ្នកដែលគោរពឧត្តមគតិដើមដែលខ្ញុំបានបំផុសនៅប្រទេសកម្ពុជាជាង30ឆ្នាំមកហើយហើយខ្ញុំជឿថាអ្នកប្រជាធិបតេយ្យទាំងអស់នឹងរួបរមគ្នាជាធ្លុងមួយទោះជាពេលនេះឃើញមានរូបភាពចម្លែកខ្លះប៉ុន្តែអ្នកណាដែលមិនយល់នឹកឃើញថាអូមានបញ្ហាមែនតើអត់មានបញ្ហាទេយើងនឹងគឺកម្លាំងប្រជាធិបតេយ្យទាំងអស់នឹងរួបរមគ្នាឲ្យទាន់ពេលវេលាដើម្បីឆ្លងកាត់គ្រាណាក៏យើងនឹងឆ្លងកាត់ការបោះឆ្នោតនីមួយៗជាគ្រាមួយហើយគ្រាខាងមុខហ្នឹងគឺនៅថ្ងៃនៅខែកុម្ភៈឆ្នាំ2024ណានៅសល់2ខែទៀតពេលវេលាមានគ្រប់គ្រាន់ក្នុងរយៈពេល2ខែទៅមុខនឹងរករូបមន្តណាមួយដែលបង្ហាញពីការរួបរមគ្នារវាងកម្លាំងប្រជាធិបតេយ្យទាំងអស់បាទខ្ញុំនិយាយតែប៉ុណ្ណឹងគឺជាគ្រប់គ្រាន់ហើយបាទអាដាមថ្ងៃទី25កុម្ភៈហ្នឹងគឺថ្ងៃបោះឆ្នោតអាដាមមានប្រសាសន៍ថាឃើញថាដំបូងឡើងហ្នឹងគឺកើតឡើងពីកម្លាំងសម្ពុះជាតិខ្មែរហើយមកបន្តបន្តទៀតហ្នឹងសំរងស៊ីសង្គ្រោះជាតិឆន្ទៈខ្មែរអញ្ចឹងក៏ប៉ុន្តែអ្វីដល់បញ្ហានៅពេលនេះគណៈបក2ដែលជាដួងព្រលឹងនៃសង្គ្រោះជាតិឬក៏ជាដែលអះអាងខ្លួនថាជាសំរងស៊ីនិយមហ្នឯងគឺកំពុងតែបច្ចែងគ្នាឯងនៅមុនការបោះឆ្នោតនេះឃើញហើយកន្លងមកក៏មានបាតកម្មប្រឆាំងភ្លើងទៀនអីចឹងជាដើមហើយអាយដាំថានេះជារូបភាពនេះជារូបភាពមានរូបភាពខ្លះហើយអ្នកខ្លះមើលមិនយល់ទេតើអ្វីដែលកំពុងលេងនេះជាល្ខោនកំពុងតែសម្ដែងឬក៏ជាការមែនតើអាយដាំមិនមែនជាល្ខោនទេអ្វីវាមានហេតុផលរបស់វា
dương trời xua khuôn dương thà ta bất tích ca đã đạt lạc mưu mình dùl sman tại cầm lăng của chế tập tay bay bạc nha nô ao kì dùl trở lắm chân cho vì bước kì chăng ao dương bay bạc nha bởi dương ruông khía kì ao dương sỏi bởi dương mà ruông khía kì nông chua kì rạc bạc tại mũi kì nâng cầm tích kì rạc bạc nô hai tại bởi dương nhẹ dương riêng bay cầm lăng dương nâu bị bay cái nắp center công tập bên vị lý mặc đó đường biên rùa môn nam muối sầm sờ hơi dương thử đắp say ba nhà ha mà đong muối đầm nắp cá được khóc nè đầm nắp cá khai pi năm pi quan mà pay buồn ấy cứ chỉ cá bọt nốt principi đôi lục tin sakaria thì vậy mấy nhau cứ chỉ cá bọt nốt mình mệt bọt nốt chia sakol là cứ ác sắc cả. Ông bắt nó mình men bị chia đi khăm ai nẹt để biến sắc bắt nó chết đập liền nẹt. Từ bắt nó đi. Bởi bài mấy cái hạt sắc cả. Bởi là ác sắc cả nó cứ bắt nó đòi bồi giàu. Ông bắt nó trong cuộc nẹt để chọn nó cầm phạ cái nạn bạc liên tiếp cứ miên đá pi quan mà rồi cái sự phẩm bay rụp. Ông bắt nó miên đá2,198 cầm nít chặt tung nhiều bài si chậm rử nâng riệp chậm do rút của môn mũi mà ăn được vật để chia cho mũi ông bạch nào pi quan mỏi cái sập phẩm bay nhận nó ở bạch nào giảm mạnh anh nó sẽ trở nên từ tuổi cao tuổi nơi bị đi cao bồi chia đại nam cho nơi bê luôn còn là khi ông trong bệnh trạng hà ông bạch nào pi quan mỏi cái sập phẩm bay này cầm là cái nạn bạc tiền tiền mình mê ជាកម្មសិទ្ធិរបស់អ្នកណានេះមិនមែនជាកម្មសិទ្ធិរបស់គណៈបណ្ណាដាច់ថ្លៃរបស់បុគ្គលណាម្នាក់អត់ទេអង្គបោះឆ្នោតគេនឹងបោះឆ្នោតតាមសម្បញ្ញៈរបស់គេបាទគេមានខួរក្បាលគេចេះគិតគេចេះឡើងថ្លៃដូច្នេះគេនឹងបោះឆ្នោតតាមជំនឿរបស់គេអញ្ចឹងបើខ្ញុំនិយាយថាបញ្ហាអ្វីអ្វីទាំងអស់យើងដោះស្រាយបានពីព្រោះយើងអាចនិយាយជាមួយអង្គបោះឆ្នោត យ៉ាងងាយស្រួលបាទអរគុណច្រើនអាដាមលោកនាយកទីមេត្រីបើសិនជាលោកនេះមានសំណួរចង់សួរមកកាន់អាដាមសំរិទ្ធឬក៏លោកដិតសិនសេរីឬក៏បញ្ចេញជាមតិយោបល់ទៅតាមប្រធានបទនេះសូមលោកនាងដាក់លេខទូរស័ព្ទក្នុងក្នុងខមមិន ជាការពិតណាស់នៅក្នុងប្រទេសជាតិបតីការអង្គបោះឆ្នោតនីមួយៗអាស្រ័យទៅលើអ្នកសម្រេចចិត្តលើការបោះឆ្នោតក៏មិនតែយើងឃើញហើយនៅក្នុងប្រទេសកម្ពុជារបស់យើងមិនមែនចឹងទេបើបោះឆ្នោតសកលក៏មានការគម្រាមគំហែងប្រវត្តិគៀបសង្កត់ប្រវត្តិទិញទឹកចិត្តផងគម្រាមផងដើម្បីឲ្យបោះឆ្នោតឲ្យគណៈបកពិសេសគឺគណៈបកកណ្ដាលអំណាចក៏ប៉ុន្តែអាយដមមានប្រសាសន៍ថាអង្គបោះឆ្នោតពីពាន់100កៅសិបប្រាំបីនាក់នេះងាយទេនឹងចរចានិងនិ
ប្រជាជនកម្ពុជាក៏មិនតែបើមើលទៅខាងគណៈបកទាំងពីរនេះមិនត្រូវគ្នាទេមិននិយាយគ្នាទេមានតែឈោទាំងពីរបើឈោទាំងពីរទៅមើលឃើញថាសម្លេងហ្នឹងនឹងមិនបានគណៈបកទាំងពីរទេបញ្ហាហ្នឹងមិនរឿងកាន់តែចម្លែកឬក៏មិនទទួលបានអាសនៈប្រតិភិដែរអាដាមបាទអ្វីអ្វីនឹងមានការប្រែប្រួលគ្មានអ្វីនៅនឹងថ្កល់ជារៀងរហូតទេយើងមានការបរិឆេទ2ខែទៀតអញ្ចឹង2ខែទៀតនិយាយគ្នារក
rút bộ môn nam mũi để dương ăn vật ở kia tiếng song khang ở bàn cả lời rút phiếp khá nẹ bị phiếp khá mình toàn dương bị cô đau thông rồi bao nhiêu cô đau thông rồi bao nhiêu cứ trở ao miên sa ma chi bất sập hi giang tích bẩn nẹ bao nhiêu mười tuổi lệ ông bắt nào được đam khu miệt thiện đi mua gì muối cầm lăng chế tập đáy chua chia cho crom plạ cả nạp bạn na cả đời vẫn là đam cầm nát đôi chân nia nhẹ để sao đam cái tệ đam càng bị xong đẹp xì mò cả nạp bạn xong đẹp xì nó khiêm chưa tha nhẹ thằng ông nắng không đẹp bên pi khai từ khảo bốc ai sai ai khan sai ai đọc hay thiết nâng rốc rút vào môn muối mình ơi miên ca bởi quốc bởi chê hay cầm lăng bởi chê tập tay chế bí bởi dương hay chế bí anh đang dương khạc ta bởi dương rút rùm khả nè tam cùng rù cả nạp bạc xong cửa chết cả bì xong rèo xì hay cầm sọc hà nâng bài khả nè cứ cả nạp bạc chế chân rồi bỏ lục hồn sáng chi xe lên đầy tại bê cầm sọc hà xong rèo xì chặt tay khía, ruộng khía, cầm lăng tại mũi, cầm plát, cân nặng bắp sọc rồi chết, dương tại tuôn bàn chạy chậm nè, trật chặt trật chậm, chẳng nẹt đài miền tuôn để ti nơi bờ tây Campuchia đất non cầm lăng chết tay cứ vô lại nơi ti bẩn chậm, ti bẩn chậm, quốc kế nâng thuê sẽ cái ông piêu niu, ao ông bắt nào, giang đôi mặt đấy, thuê mấy ao cầm lăng của chế tập tái chuộc chia sẻ má chị ở bệnh sĩ giang tích bẩm bệnh nhẹ bạn ở cồn tràn hai đồng bạn lúc đó century ta lúc đó mưa khơi bài na đang chụp phù hợp cả bỏ sợi đã bỏ hai đồng xong xin đi bạn bà xong chụp điểm xu hai đồng xong lần xí hay xu sợi lục sa cà ria bạn trong kịch thà đi giáp tel pi khai ní vì nâng ai miên scenario mà chấm luôn đại cua tại dô mà bị chả ná scenario tìm mũi cứ lương tiến của lâu nít dường khơi chứ bà hai thà miên cả nạp bạc bí đấy bà cạc luôn thay chiến nét xong đáng xin dùng chiến nét đại bà tò quên một đoạn dô bài nét bà chia tập bà tài cô bàn tay mà đòi bên nít dường khơi miên phía bà tèm bà tơ mà chấm luôn đại xa tay แหน่ม่แหน่นั้นคือโดยอไวได้โลกรงชนเลิกลางจังปีกาสัมภาษณ์ปีทางไหนบนคือถ้าไปกู้ตําเมียนสัมปทานปีคณะตะวิงตะมาโลกกรมสุขรัฐเนาะกว่าถ้าจองเมียนสัมปทานจองเมียนกาจอจ๋ายต่อโจสมปวนซั่นสําหรับខ្ញុំថានៅពេលដែលលោករងឈុនជាមួយនឹងលោកកឹមសុភិរិទ្ធលើកឡើងនេះខ្ញុំមានអារម្មណ៍ថាពួកគាត់នឹងដូចអ្នកនយោបាយចាក់ស្មុកចឹង จักสมกจอมทายอตรอบเนี่ยดตยโยมาบายใจគ្នាដោយមិនទាន់បានអីស្រួលបួនផងឆ្លោះគ្នាអញ្ចឹងហើយតាមពិតទៅខ្ញុំមើលឃើញថាម្ចាស់ទ្របពិតប្រកាសហ្នឹងគឺជាសហវិយក្មិននៃកំពុងតែជជែកជាមួយខ្ញុំនៅទីនេះក៏លោកធានសំរងស៊ីហ្នឹងហើយខ្ញុំគិតថាគ្រប់សេណារីយ៉ូទាំងអស់ដែលរយៈពេល2ខែកន្លះទៅមុខនេះគឺគ្មានអ្នកណាមានសមត្ថភាព បញ្ជីឬក៏គ្មានអ្នកណាមានសមត្ថភាពដើម្បីអនុវត្តសេណារីយ៉ូដែលនឹងអាចរៀបចំសម្រាប់ពីខែនេះទេខ្ញុំសូមអនុញ្ញាតតាមការគិតរបស់ខ្ញុំទេជាសេណារីយ៉ូខ្ញុំមានសេណារីយ៉ូមួយចំនួនអាចមាន3ធំធំសេណារីយ៉ូទី1ដែលអ្នកប្រជាធិបតេយ្យគួរតែពិចារណាជាពិសេសគណៈបកទាំង2ហ្នឹងគឺថាអ្វីដែលសំខាន់ហ្នឹងគឺគណៈបកទាំង2ត្រូវចាំថា យើងកំពុងតែឈរនៅក្នុងសាវៀនមួយដែលมันមានសេរីភាពគ្រប់គ្រាន់ទេជាសាវៀនមួយដែលពិបាកដូច្នេះហើយវាត្រូវការបច្ចេកទេសត្រូវការតិចនិចសម្រាប់ខ្ញុំមើលឃើញចេះខ្ញុំមើលឃើញជាឲ្យចំចំណុចទៅថាការបោះឆ្នោតប្រសិទ្ធភាពនេះបើសិនជាអាចគួរតែមានការខ្សឹបគួរតែមានការជជែកគ្នាទៅថា គណៈបកភ្លឹងទៀនគួរធ្វើអីខ្ញុំមើលឃើញថាគណៈបកភ្លឹងទៀនក្នុងនាមជាគណៈបកដែលមានមនុស្សចាស់ទុំនៅក្នុងគណៈបកច្រើនជាអ្នកដែលសិតតែជាអ្នកជាអតីតអ្នកតស៊ូតាំងពីសម័យលោកប្រធានសភាអង់គ្លេសមកដែរ
chúng kết tha quạt cua tại tổ tour ban đầu tour nỉ ti chỉ phải xem nó cứ sự mà chất bật sự phía tầng ngõ miền này tha ta mà show bài ná cứ lượng tiến show mua tới hay cũng làm chết ai đỏ thôi mà chấm hiền máu đập bay ói chả tôm nắng bán tổ tour tour nỉ ti chỉ sự mà chất bật sự phía nắng hay ta tour chiến nẹt đại bình đất tục lơ cô vô bài cho bác em xem tấn hay khỏi chiến nẹt đại nai nón tơ mà nuôi chúng nón cáo đại cổng phong tái tự thân nộp nóng còn nạp bác cầm làng chiến bạn hay ở vậy đại sầm khăn nâng cư cáo tại vì ca bó chân nọt bật sập hiệu hói cư trâu tái bó đo lọc ca áo còn nạp bác cầm làng chiến chố nộp nóng ca bó chân nọt cổng bật xa trọc khăn rịt ni khăn rịt ni khai đầm bấy dù bị chôn đừng ngon miên nào cá nó không cá thôi cái ca nghe để vô bài đập toa chỉ mới đừng bỏ rồi anh ấy cứ chia scenario mỗi đấy chúng kết thúc tập bị chán nè scenario thứ hai trao bị ca bắt nhau bớt sân chỉ không cả này scenario thứ một đã scenario thứ hai cứ trao bị ca bắt nhau bớt sân thứ hai cái nào pháp lương tiền trao tài đó luôn tranh bị sủng quan hiệp chấp phu tử mục hỏi hai bởi vì đang hai thà xong mình để dây bám nick xong mình mẹ nghe cái nào bám xây kia đằng bấy đấy phần khi nào trong chi diếm để dây cà bớt ở bóng ôn đâu mùa là tháng bạn đằng thá cái nào bám bấy tiền nữa cái nào bám muối chỉ biết xét cái nào bám đây cổng phong tại châu đầm nào cái nào bám lương tiền đầm bấy tàu bao nhiêu nào nó bớt sập hiền nó cứ cái nào bám chăn tiệc má đó nó đây lô cùng mình được cả có vấn đề dừng khơi nhé dừng kia cả vì chín năm pipon mà phải bấy nó phê đại miên đại chia tập tay trong ở miên ca sna xong ở cái nắp ba chăn tiệc mai tới cho mua bắt chân nó ở sài gòn chân năm pi pòn ở phải bay nữa sắp tới cái nắp ba chăn tiệc mai prap tha mặt miên sẽ bật cầm nát đại hay một đòn phê chân năm pi pòn ở phải buồn đấy bay chi miên sẽ bật cầm nát ai cho mua tới bắt chân nó rất là phi bàn nó tìm mùi cho nói tìp pi bởi dương mơ sao quả đá khla cái nắp ba chăn tiệc mai thua lọp chia sự mai chất còn bực xa bị cướp bóp, những khi anh ta chia sự mai chức của bảo luật hợp bá, hay nâng chấm nguyên nâng cái tôi xây thiên, anh nâng chấm đại tỷ đại dương khi anh ta một đòn pin đi, dương bị bá nó không nông ca, tục chân á, thà ta nâng ai păng vô việt sna pháp lương tiên, tụ păng lơ chăn tẹt mai, tụ păng lơ cái nắp chăn tẹt mai đòi được biết na được ngày nào cột, bởi dương mơ cái lên mơ cái nắp bá pi xây thiên, biên cái nắp GDP nạp chia tập tài một tháng mà chưa có tham vật nước mà chấm nuôn thấm nước rốt trôi nạp cả năm nay cho hài tại bây giờ mưa nạp mùi tiết cứ bởi trong này dễ xuôi sẽ đạt tới thay chia nạp đấy mà nát thương thì vô bãi tại bay khai cầu bị nâng tới cứ sầm ra được chứ hai dương mình ai vô nẹt và chia tập tài rồi còn nẹt control và chia tập tài pi liên nẹt biên ra chân na sầm quan đắc nom đồng mua là than chiên pi pon nè từ nhau việt nam nó không nông sản pon là phía nước ban thế được chưa này cày cà bò chăn nuôi bớt sự phía cái nào pháp lương tiến trở tại đọt luồn tránh hãy chỉ che tam vị thi na cái đó chỉ mua nên cầm làng chiết chắp đám co sang tia hàng một làng làm bình của lỡ lịch miết tia tua squal ấy đào cái zoom hợp tây hãy hãy xem kết tháp với chia đậm nã ca đây là o còn bên đây có là dân nã ca nông ca thì che chỉ trở tại miền ca sầm rộp sầm rộp hãy xem kết tháp dân ca từng o tịnh định từng o này cứ nét đại ai sầm rộp sầm ruột không niêm chìa không niêm chìa chặt tung để vô bài không niêm chìa sát tháp vật nứt nét phải chia tập tay để tam bị chăn nam cao sập bay máu rồi hốt đói chăn nam cao sập pram miền ca bạc ca cho là na vào lục xong làng xí nước chấm kết tha miền tây lục thiên xong làng xí tết đại ai sầm rộp sầm ruột ở miền ca cho trà này bạn chẳng hay sự bảo chống chống cơ thể yết tơ sa đại cua, tại lâu nãy dừng ai prau yết tơ sa, hồi cơ rót ai xem tới, hồi nung mồi tới, vẫn là bờ than lâu, tại mưa nè na lâu, tại che rừng ru tới miền tầm bọt này, miền tầm bò ngay, tại trâu tại à cá thay đồng bầy thử mấy ấy, cho là na nấy nó bờ to ai, tiêm khuôn nó không ca chua ru cà bạch nót, pi pòn một phay bồng bơ, pi pòn một phay bồng bay lại mà. Bạn lúc này xin xử lý thà với đặc phong cát láng này cứ miền tây ai đón xong xây tế trên này à cắt trên này đo sải bàn hà này bàn có bàn tay bờ mưa lại men trên tới khang cái nắp bạc chân cam chia cơ rót ẩm này nâng cứ chăm tay mưa cái nắp bạc nó đợi chóp bẹp con nâng ai đón xong xí cứ kiên chặt cả thèm đón cứ cả lòng món nó cứ miền ca cùng với cùng hai cùng làng chít chè bà đào hà đàn hồ bạc ta đừng vì lụm bại bạn nào thưa bạn
ខ្ញុំគិតថាវាអាស្រ័យទៅលើនីតិវិធីនៅក្នុងការធ្វើកិច្ចការងារហើយខ្ញុំដឹងថាអ្នកប្រជាធិបតេយ្យមិនអន់ពេកទេនៅក្នុងការរៀបចំនីតិវិធីក្នុងការធ្វើការងារហើយខាងគណៈបកកណ្ដាលអំណាចក៏មិនល្ងង់ដែរហើយខ្ញុំជឿថាគណៈបកកណ្ដាលអំណាចនោះក៏ដឹងថាអ្នកណាដែលជាអ្នកជាម្ចាស់ទ្រព្យអ្នកណាដែលមានកម្លាំងនយោបាយគម្រាមកំហែងអំណាចរបស់ខ្លួនហ្នឹងគឺដឹងច្បាស់ណាស់ហើយយើងដឹងហើយកន្លងមកគណៈបកភ្លើងទៀនរយៈពេលតែ2 3ខែអាចរៀបចំរចនាសម្ព័ន្ធ2 3000អាចរៀបចំរចនាសម្ព័ន្ធឃុំសង្កាត់រហូតដល់ទូទាំងប្រទេសបោះឆ្នោតទទួលបានការគាំទ្រជិត2លានអ្នកអីនោះរឿងនយោបាយមិនមែនជារឿងចៃដន្យទេរឿងនយោបាយមិនមែនជារឿងដែលកើតឡើងដោយបារមីការជប់អីទេវាត្រូវតែមានសេណារីយ៉ូវាត្រូវតែមានចំហាយឬក៏ត្រូវតែមានឥទ្ធិពលនយោបាយពីអ្នកនយោបាយអិសរាជជននយោបាយណាម្នាក់ដែលអាចដែលលះបង់តស៊ូលះបង់គ្រប់យ៉ាងដើម្បីបង្កើតចលនានោះបានហើយខ្ញុំគិតថាគណៈបព្វជិជនដឹងច្បាស់ណាស់ដូច្នេះហើយអ្វីដែលសំខាន់គណៈបព្វជិជនដឹងថាអ្នកណានៅពីខាងក្រោយខ្នងក៏ប៉ុន្តែបើសិនជាក្នុងករណីយើងមាននីតិវិធីល្អខ្ញុំគិតថាគណៈបព្វជិជនមិនអាចចាប់ផុសតាងបានមិនអាចចាប់ពីរបៀបរបបក្នុងការធ្វើការបានខ្ញុំគិតថាអ្នកជាតិតៃនៅតែអាចធ្វើការទទួលបានជោគជ័យបាទបាទអរគុណច្រើនក្រៅពីគណៈបក2ដែលចូលរួមបោះឆ្នោតប្រសិទ្ធិនៅឆ្នាំ2024នេះអាដាមសំរងស៊ីតើអាដាមថាពីដើមអំបញ្ញមិនថានឹងមានក្តីសង្ឃឹមរហូតអ្នកជាតិតៃតើអាដាមមានយុទ្ធសាស្ត្រអ្វីផ្សេងក្រៅពីនឹងទេក្រៅពីគណៈបក2ដែលកំពុងតែចូលរួមនេះទេបើមើលទៅអាដាមបានព្យាករណ៍ថាបើរាប់ពីអាសនៈទៅបានយ៉ាងបានប្រហែលជា7អាសនៈឬក៏8ទេបើមើលពីចំនួនអង្គរបស់ឆ្នោតក្រុមសាខុំសង្កាត់នឹងបើ8ហ្នឹងភ្លើងទៀន55នៅតែសង្គ្រោះជាតិ55នៅតែធ្វើអីមិនកើតចុះ8នឹងធ្វើអ្វីកើតទៅអញ្ចឹងឆ្នាំ2024នឹងអ្វីជាពន្លឺសម្រាប់អ្នកប្រជាធិបតេយ្យនៃការរស់ឡើងវិញនៃកម្លាំងអ្នកប្រឆាំងកម្លាំងអ្នកប្រជាធិបតេយ្យនោះអាចដល់មានយុទ្ធសាស្ត្រអ្វីក្រៅពីនេះទេបាទអ្វីដែលសំខាន់ហើយចាំបាច់គឺត្រូវរក្សានិមិត្តរូបត្រូវរក្សាវត្តមាននិមិត្តរូបនឹងគឺទោះជាកម្លាំងមិនធំណាស់ណាដឹកនាំរដ្ឋសភាប្រតិភិរដ្ឋាភិបាលតែបើមានវត្តមាននៅក្នុងស្ថាប័នរដ្ឋណាមួយនឹងអាចជានិមិត្តរូបពីព្រោះសំខាន់ណាស់បើគ្មាននិមិត្តរូបដូចជាបាត់ទាំងអស់តែមាននិមិត្តរូបនៅក្រៅហើយពលឹងយើងចិត្តយើងនៅដដែលនឹងអាចនឹងកម្លាំងពិតនៃដែលយើងហៅថាចលនាប្រជាធិបតេយ្យគណៈបកឈ្មោះគណៈបកมันសំខាន់ទេដូចជាគ្រាន់តែសម្បកក្រៅតើអ្វីដែលសំខាន់គឺព្រលឹងយើងគឺព្រលឹងយើងនៅតែច្បាស់លាស់រឹងមាំបដូរផ្ដាច់នឹងសំខាន់ហើយយើងអាចបដូរសម្បកក្រៅដូចយើងបដូរសម្លៀកបំពាក់បើយើងបដូរសម្លៀកបំពាក់បដូរតែសម្បកក្រៅវាអត់មានប៉ះពាល់អីដល់ព្រលឹងយើងទេនឹងជាសេចក្តីសង្ឃឹមរបស់ប្រទេសកម្ពុជាពីពួកប្រជារាស្ត្រខ្មែរភាកច្រើនលើលោកជាអ្នកស្រឡាញ់ជាតិបាទភាកច្រើនលើលោកជាអ្នកស្រឡាញ់សេរីភាពនិងយុត្តិធម៌มันអាចរស់នៅក្រោមរបបផ្ដាច់ការបំផ្លាញជាតិធ្វើបាបរាជអយុត្តិធម៌ដូចសព្វថ្ងៃទេសេចក្តីសង្ឃឹមនឹងយើងមើលអត់ឃើញទេប៉ិនជាកម្លាំងដែលធំខ្លាំងក្លាជាងគេបំផុតឈ្នះអាកម្លាំងលុយអាកម្លាំងទិញសន្លឹកឆ្នោតអាកម្លាំងសម្លុតចាប់ដាក់គុកអានឹងអាកម្លាំងមើលឃើញណាអត់ខ្លាំងដោយកម្លាំងដែលមើលមិនឃើញទេអ្វីដែលមើលមិនឃើញគឺខ្លាំងជាងអ្វីដែលមើលឃើញបាទឯដំមានប្រសាសន៍ថាសំខាន់គឺរក្សានិមិត្តរូបឬក៏រក្សាព្រលឹងនឹងឲ្យបានបើយើងមើលអំពីព្រលឹងអ្នកប្រជាធិបតេយ្យឬក៏ព្រលឹងរបស់ឯដំនឹងគឺមានហើយប៉ុន្តែអ្វីដែលជាកត្តាសំខាន់នឹងព្រលឹងនឹងមិនអាចធ្វើសកម្មភាពឲ្យវាបានទេគ្រាន់តែជាមានតែគ្រាន់តែនិមិត្តរូបអីប៉ុណ្ណឹងទេឥឡូវនឹងកាន់តែគៀបសង្កត់កាន់តែខ្លាំងថែមទៀតទោះបីជាលោកហ៊ុនម៉ាណែតបានមកដឹកនាំហើយក៏ដោយក
ក៏ប៉ុន្តែមិនខុសផ្លាច់ពីឪនោះទេហើយកាន់តែខ្លាំងទៅទៀតនៅណាបញ្ចេញមតិអ្វីក៏មិនបានថ្ងៃនេះឃើញមិនមែនធ្វើនៅក្នុងកម្ពុជាទេយើងដឹងហើយមុននេះបន្តិចហ្នឹងគឺខ្ញុំបានសម្ភាសហ្នឹងគឺចាប់មនុស្ស10នាក់ឬ8នាក់ទៀតសកម្មជនរបស់គណៈបកប្រឆាំងសកម្មជនបរិស្ថានហ្នឹងរហូតដល់អាញាធរថៃបិទសិទ្ធិសេរីភាពដល់សកម្មជនថៃទៀតតើដល់អ្វីជាយុទ្ធសាស្ត្រសំខាន់ឲ្យជាក់លាក់2024ហ្នឹងដើម្បីឲ្យព្រលឹងនឹងដៃអាចមានសកម្មភាពព្រលឹងនឹងអាចជាក្តីសង្ឃឹមរបស់ប្រជារដ្ឋទូទាំងប្រទេសបាននោះបាទព្រលឹងនឹងមានន័យថារក្សាកម្លាំងរបស់យើងកម្លាំងរបស់យើងមិនទាន់ចេញមកប្រងព្រាតដឹកនាំប្រទេសនាំមកនឹងការផ្លាស់ប្ដូរដែលប្រជារាស្ត្រចង់បានទោះជាមិនទាន់អាចធ្វើអញ្ចឹងបានប៉ុន្តែត្រូវតែត្រៀមខ្លួនព្រោះយើងមិនរក្សានិមិត្តរូបមិនរក្សាកម្លាំងមិនរក្សាព្រលឹងយើងណាពេលស្ថានភាពប្រែប្រួលតើអ្នកណាចេញមុខមកស្ដារប្រទេសកម្ពុជាមកជំនួសរបបប្រជាត្រកូលនិយមសប្តាហ៍ខ្ញុំថាត្រកូលនិយមនេះអត់យូរទេពីព្រោះលោកហ៊ុនសែនគាត់មិនមែនអមតៈទេគ្មាននរណាអមតៈទេថ្ងៃណាមួយលោកហ៊ុនសែនគាត់ធ្វើការលែងបានពេលនោះលោកហ៊ុនម៉ាណែតឈរជើងអត់ជាប់ទេលោកហ៊ុនម៉ាណែតគាត់ឡើងតាមជើងខោឲ្យគាត់អត់មានឥទ្ធិពលអត់មានស្នាដៃអត់មានសមត្ថភាពគឺគាត់ឡើងមកកាន់តំណែងជានាយករដ្ឋមន្ត្រីហ្នឹងគឺដោយសារឪគាត់រៀបចំឲ្យហើយឪគាត់ការពារគាត់នៅក្រោយវាំងណនមែនតើហ៊ុនសែននៅតែដើរតួជានាយករដ្ឋមន្ត្រីដដែលហ្នឹងធ្វើសេចក្តីសម្រេចធំធំហ៊ុនម៉ាណែតគាត់តែអនុវត្តតាមឯតាមស្មារតីតាមទម្លាប់ឪគាត់អញ្ចឹងហើយបានលោកទីនសាករិយានិយាយថាអត់មានអីប្រែប្រួលមានតែយ៉ាប់ជាងមុនទៀតយ៉ាប់ជាងមុនទៀតមែនតែហ៊ុនសែនមិនមែនអមតៈឯងថ្ងៃណាហ៊ុនសែនដឹកនាំណាគណៈបកប្រជាជនរបស់មិនអាចធ្វើការបានដោយមុនដោយសប្តាហ៍ថ្ងៃឥឡូវហ្នឹងក៏គាត់មិនអាចគាត់ចាប់ផ្ដើមទុនខ្លះហើយហើយពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំគឺច្បាស់អ្នកណាក៏ដោយគឺកាន់តែទុនទៅពេលហ៊ុនសែនធ្វើការលេងបានណាហ៊ុនម៉ាណែតដួលហើយអត់មាននរណាការពារគាត់ដូចឪគាត់ទេគេរងចាំតែពេលហ្នឹងឯងពេលហ៊ុនសែនអត់មានឥទ្ធិពលដូចមុនដូចសប្តាហ៍ថ្ងៃទៀតហ៊ុនម៉ាណែតឈរជើងអត់ជាប់ឯបាទពេលហ្នឹងដែលកម្លាំងប្រជាធិបតេយ្យត្រូវងើបផុសផុលដើម្បីមករៀបចំប្រទេសឡើងវិញតាមឧត្តមគតិដើមរបស់យើងទាំងអស់គ្នាបាទអាដាមតើបរតខ្មែរឬក៏សកម្មជនដែលកំពុងជាប់ពន្ធនាគារទាំងអាម៉ាកំពុងភៀសខ្លួនត្រូវរងចាំរក្សាកម្លាំងហើយរងចាំដល់ពេលលោកហ៊ុនសែនដួលអញ្ចឹងឬក៏ត្រូវតែមានយុទ្ធសាស្ត្រអ្វីជាក់លាក់ដើម្បីឲ្យប្រជាជនឬក៏កម្លាំងអ្នកដែលលះបង់ដើម្បីជាកំពុងជាប់ពន្ធនាគារឲ្យនឹងឲ្យមានក្តីសង្ឃឹមយើងមើលទៅ9វិច្ឆិការបស់អាដាមកាលឆ្នាំ2019ហ្នឹងមានគេដាក់បន្ទុកទៅលើអាដាមបន្ទោសអាដាមនៅដសារតែអាដាមប្រកាសហ្នឹងហើយបានមនុស្សមួយចំនួនជាប់ឃុំអីអញ្ចឹងជាដើមតើអ្វីជាសេណារីយ៉ូថ្មីនៅឆ្នាំ2024ដើម្បីឲ្យមានពន្លឺខ្លះនោះបាទសូមលើកពីការប្រៀបធៀបមួយថាខ្ញុំធ្វើហាយកថាខ្ញុំផ្ដួចផ្ដើមហាយកថាចាស់ណាព្រោះទៅមានអ្នកចូលរួមបនកថាទានជាមួយខ្ញុំប៉ិនពេលធ្វើដំណើរមានចៅមិនទាន់ដល់វត្តដែលយើងត្រូវហៅកថាទៅដល់នោះផងចៅវាមកប្លន់វាលួចវាកាប់សម្លាប់តើខុសពីខ្ញុំដែលផ្ដួចផ្ដើមហៅកថាឬមួយខុសពីចៅដែលមកកាប់សម្លាប់លួចប្លន់អ្នកដែលធ្វើដំណើរជាមួយខ្ញុំសូមបងប្អូនគិតទៅកំហឹងប្រជារាស្ត្រមិនមែនខឹងអ្នកដែលផ្ដួចផ្ដើមធ្វើបុណ្យកថាទេគឺខឹងចំពោះចៅដែលមកកាប់សម្លាប់លួចប្លន់យើងអញ្ចឹងចៅទោះជាស្រុកខ្មែរឥឡូវគេហៅថាចៅរាធិបតីមិនមែនប្រជាធិបតីគឺចៅរាធិបតីគឺរបបមួយដឹកនាំដោយចៅតែអារបបចៅរាធិបតីហ្នឹងវាមិនអាចនៅគង់វង្សរហូតទេហ៊ុនសែនធ្វើមេចៅហើយមេចៅហ្នឹងមិនមែនរស់ជាអមតៈទេអាកូនចៅវាចាំមើលមេចៅតែមេចៅធ្វើការលែងបានអាកូនចៅនោះរត់រត់តាត់រតាយហើយអញ្ចឹងខ្ញុំជឿថានៅក្នុងជួរគណៈបកប្រជាជនឥឡូវបែរមកមើលវិញអ្វីដែលអាចនាំមកនឹងការផ្លាស់ប្ដូរគឺគណៈបកប្រជាជនខ្លួនឯងក្នុងជួរគណៈបកប្រជាជនក៏មានអិសរជនមានមន្ត្រីហើយកងកម្លាំងប្រដាប់អាវុធមានមេតបដែល
kê sả lanh chết, kê sả lanh chết thì thoa, kê ảnh đất ảnh sâu bởi chia riêng. Đại, tại kê mình hiên thừa ấy, hỏi kê khăn đó, khăn đại hôn sáng do cả nạc bạc bởi chia chôn cao bởi chia thua chỉ chân nguồn, đàm bấy bằng tóc, côn quát, ơi ca đầm này chia để dụ rộng tay chúng nó quát, cứ mưa rộng lộng, hôn sáng mưa rộng lộng, một trái không chua cả nạc bạc bởi chia chôn mê tọp không chua cả nạc bạc bởi chia chôn mê mưa rộng lộng hay thua rộng lộng, một trái ấy sẽ chôn không chua cả nạc bạc bởi chia chôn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  chia hiện thừa ấy bị chạm mưa hồn sáng chân bởi hồn sáng tầm lọc quát xa hai chân bê na hồn sáng quát tuần đầy tuần chướng á bê nắng không chua cả nạp bạp chế chốn miên ca rừng chướp rừng chúa đây kê mần quam trô hồn mà này thế hồn mà này nắng quán thờ chưa sầm mau hồn sáng bởi kê sầm bái chất ai hồn sáng chanh tư bạc tư phát tư hướng ấy kê mọc lực hôn mạnh hết quam trô hôn mạnh hết ở đó đây chẳng dì dì xa rộp tất mình dù thế bê na hôn xa thua ca lệnh bán hôn mạnh hết đừng thay lại bê nô tầm lăng không chua cả nạp bạm chỉ chuẩn đại chỉ nhẹ sở lãnh chiết sở lãnh chút để thoa đấy nạ để miên ca ở đất ở sâu chia riêng nó khi ông chưa tha cầm lăng không chua cả nạp bạm chỉ chuẩn hay ông bọc nào phải chưa bỏ rớt nơi ta mua được thang nhẹ để quam trô cả nạp bạc ở bên trên chốn hai nẹt để quam trô cả nạp bạc xong rồi chết cho là nạp chết được tay dương đừng chặt tay kia miên ô bà sạc na ria riêng mình ao dương chặt tay kia đi ô bà sạc nó cứ hồn sai hay trò cô là hồn sai bởi dương bẩn chọc tôi để tin dấu bay rồi bỏ trò cô là hồn sai tham ai dương ai ruột rùm kia chỉ thật lúc mùi cả nạp bạc bên trên chốn nẹt bên trên được tay không chua cả nạp bạc xong rồi chết bị mốn thân nặng được nón hay đã quam trô được rọp liên nhẹ nơi buôn đất than dương là ai chặt đại khía co sang và tiếng dương làng bình được ở kia bạn còn lúc đó century nó sau pin thì trong cái này ta lúc đó century quam trô có ai cái phía chụp vô dự sáng ra bài đông xong xin đi trong quam trô thằng sống tôi lừa vay để lúc thiên xong là xin lực lãng buộc xong kết và xin lực xong có thuộc ខ្ញុំក៏ធ្លាប់លើកឡើងនៅការប្រៀបធៀបមួយដែលថាអ្នកប្រជាធិបតេយ្យដូចស្មៅជើងក្រាស់ចឹងឥឡូវនេះយើងកំពុងតែឆ្លងកាត់រដូវប្រាំងដែលឆេះរិចរិលហើយនៅក្នុងពេលដែលភ្លៀងមកដល់ខ្ញុំគិតថាស្មៅជើងក្រាស់នោះនឹងដោះលាស់ខ្ចីត្រឡប់មកវិញខ្ញុំទទួលស្គាល់ហើយថាអ្នកប្រជាធិបតេយ្យរាល់ថ្ងៃនេះអត់មានសល់អីក្រៅតែពីក្តីសង្ឃឹមហើយនឹងពេលវេលាទេបើយើងធៀបជាមួយនឹងគណៈបកកណ្ដាលអំណាចគណៈកម្មការអំណាចមានទាំងលុយមានទាំងអំណាចបញ្ជាមន្ត្រីរាជការគ្រប់គ្រងកម្លាំងប្រដាប់អាវុធមានទាំងអស់ក៏ប៉ុន្តែអ្នកប្រជាធិបតេយ្យអត់មានអីទេមានតែពេលវេលាមានតែក្តីសង្ឃឹមគួបជាមួយនឹងការតស៊ូអត់ធ្មត់ហើយខ្ញុំគិតថាបើចលនាមួយដែលមានការធ្វើទុកបុកម្នេញតាំងពីឆ្នាំជាពិសេសចាប់រាប់ឆ្នាំរាប់តាំងពីឆ្នាំ2013 2017រហូតមកដល់ឆ្នាំ2022 2023យើងឃើញវិញ្ញាណប្រជាធិបតេយ្យយើងឃើញអ្នកគ្រប់គ្រងនៅមានប្រមាណជា2លានអ្នកហើយកម្លាំងនៅក្នុងការបោះឆ្នោត2លានអ្នកនេះគឺនេះសិតតែជាកម្លាំងដែលក្លាហានក៏ប៉ុន្តែយើងដឹងហើយនៅក្នុងសង្គមនយោបាយកម្ពុជាបច្ចុប្បន្ននេះយើងមានកម្លាំង3ធំកម្លាំងដែលអ្នកគ្រប់គ្រងគណបកកណ្ដាលអំណាចកម្លាំងអ្នកគ្រប់គ្រងគណបកប្រឆាំងហើយនិងកម្លាំងប្រភេទគឺកម្លាំងដែលនៅកណ្ដាលដូច្នេះក្នុងកលតិស័កដែលកម្លាំងនៅកណ្ដាលមានគេហៅ swing កម្លាំងនៅកណ្ដាលនឹងមានភាពតោតុននៅពេលដែលឱកាសអ្នកវិទ្យាបតៃមកដល់ខ្ញុំគិតថានឹងមានការប្រែប្រួលហើយការរក្សាក្តីសង្ឃឹមនេះគឺជារឿងសំខាន់ធ្វើម៉េចបាទប្រសិនជាសំកាត់ការរក្សាក្តីសង្ឃឹមនឹងលោកហ៊ុនសែនធ្លាប់ប្រកាសហើយគឺលោកនឹងបន្តពូជនឹងមិនធ្វើកូនដល់ចៅរបស់គាត់ទៀតតើតើអ្នកវិទ្យាបតៃអ្នកវិទ្យាបតៃក៏មានកូនមានចៅដែរហើយខ្ញុំជឿថាការគ្រប់គ្រងអំណាចនៅលើតកូលហ៊ុនដដែលនឹងដូចខ្ញុំបានលើកឡើងចឹងថានៅពេលដែលមានក្តីសង្ឃឹមទោះបីជាតាមមធ្យោបាយបែបណាក៏ដោយគឺអ្នកប្រជាធិបតេយ្យក៏មានកូនមានចៅនៅក្នុងការបន្តការតស៊ូដែរគ្រាន់តែពេលវេលានៅឱកាសមិនទាន់មកដល់ដល់ប៉ុណ្ណោះបាទអរគុណច្រើនដោយសារយើងអស់ម៉ោងហើយចុងក្រោយនេះអាដាមសំស៊ីអាដាមដោយសារឆ្នាំថ្មីនឹងមកដល់ខ្សែខានខ្សែនេះអាដាមមានសារអ្វីសម្រាប់ឆ្នាំថ្មីនេះបាទបាទក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំសកលនេះខ្ញុំសូមប្រសិទ្ធិពរជូនដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសសូមឲ្យបងប្អូនជនរួមជាតិនិងកូនចៅទាំងអស់ចាប់ផ្ដើមឃើញពន្លឺនៃការផ្លាស់ប្ដូរក្នុងឆ្នាំ2024ខាងមុខនេះក
ការផ្លាស់ប្ដូរយើងរងចាំយូរហើយខ្ញុំជឿថាទោះជាពេលវេលាបានកន្លងច្រើនឆ្នាំណាច្រើនឆ្នាំមកហើយក៏ដោយអ្វីក៏មានទីបញ្ចប់របស់វាដែរខ្ញុំជឿថារបបប្រជាដែលតំណាងឲ្យហ៊ុនសែនដឹកនាំដោយហ៊ុនសែនបានចង់បន្តវាបន្តពូជនោះមិនមែនអាចធ្វើអ្វីបានតាមចិត្តជារៀងរហូតទេសូមឲ្យឆ្នាំ2024នេះនាំមកនៅពន្លឺនៃការប្រាស់ប្ដូរដែលប្រជារាស្ត្រខ្មែររងចាំបាទអរគុណច្រើនខ្ញុំបាទសូមអរគុណហើយសូមជូនពរឲ្យដំឲ្យមានសុខភាពល្អដល់ទាំងសត្វឆ្នាំថ្មីហើយសូមជោគជ័យគ្រប់ការងារក្នុងដិតសេនស៊ូរីដោយសារយើងអស់ម៉ោងសូមមួយម៉ាត់ចុងក្រោយចុះឆ្នាំថ្មីមានសារអ្វីបាទសូមផ្ដាំជូនទៅបងប្អូននៅប្រជាធិបតេយ្យជាពិសេសបងប្អូនដែលនៅមូលដ្ឋានដែលតស៊ូនៅក្នុងសេវានប្រជាធិបតេយ្យយូរឆ្នាំហើយយើងកុំភ្លេចត្រូវរក្សាជំហរហើយរាបណានៅមានគេហៅថាពលឹងនៅមានមេដឹកនាំនយោបាយដែលនៅតែបន្តផ្ដល់ក្តីសង្ឃឹមយើងរងចាំស្ដាប់នៅអ្វីដែលជាមេដឹកនាំកំពូលឬក៏អ្នកដែលជាម្ចាស់ទ្រព្យនយោបាយនិយាយឲ្យស្រួលស្ដាប់ទៅអ្វីដែលសំខាន់ហ្នឹងគឺអាចមានចំណុចខ្លះមានការប្រទាំងប្រទើសនៅថ្នាក់កណ្ដាលឬក៏នៅថ្នាក់ក្រោមក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងត្រូវតែនៅពេលដែលយើងហត់នៅពេលដែលយើងលំបាកយើងអាចសម្រាកខ្លះក៏ប៉ុន្តែត្រូវតែសម្លឹងទៅលើថាតើមេដឹកនាំនៃចលនានយោបាយអ្នកប្រជាធិបតេយ្យហ្នឹងមានការប្រែប្រួលបែបណាមានចំពោះបែបណាបើសិនជាក្នុងករណីនិយាយឲ្យចំទៅបើសិនជាក្នុងករណីលោកសំរងស៊ីនៅតែមានចំពោះរឿងមមនៅតែបន្តនៅតែដើរតួជាសសរទ្រូងនៅតែដើរតួជាពលឹងរបស់អ្នកយុវតីខ្ញុំគិតថាអ្នកមូលដ្ឋានគួរតែសម្លឹងលោកសំរងស៊ីបានយកញោមបាទអរគុណច្រើនលោកនិតសិនជេរីលោកអានឹងអាយដាមសំរងស៊ីដល់សិទ្ធិយើងដល់ទីវិចិត្រថាខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទជម្រាបលា